ngày tí prambuôn khai vị trạc, khư chia tí vía đò mà hoa la rực, miên áp tên này chia prabot tế xa, đại con dư tù bôl khai mạc phùm ấn, bàn prốc bị thi, rùm lực khúc anu xa vỉ lược tí hốc sắp pram bay, ngay cầm nát rô bọc luôn, nông xa mạc đầy, rùm châm náy án vọt, ở bàn chục chê, nơi cam bị thi nì dô bái, dư tử xa chạc tù cáo đồng nạc cá tí buôn, rô bọc rít rô thạp hi ba Campuchia, đại miên xâm đạch ạc kẹo mô ha xe nà vật đầy នាយឧត្តមសេនីយ៍ផុតលេខផ្កាយមាសប្រាំហ៊ុនសែនជាប្រមុខដឹកនាំអំឡុងពេលហកសិបប្រាំបីឆ្នាំកន្លងមកនេះនាយទាហាននាយទាហានរងនិងពលទាហានក្នុងកងយុទ្ធពលខេមរៈភូមិន្ទទាំងមូលបានបំពេញតួនាទីភារកិច្ចដោយរួមសាមគ្គីគ្នាជាធ្លុងមួយឧបាកគ្រប់ឧបសគ្គតូចធំរហូតសម្រេចបានស្នាដៃជាច្រើនជូនជាតិមាតុភូមិនិងបដិញ្ញាការពាររដ្ឋធម្មនុញ្ញ ការពាររិទ្ធរដ្ឋាភិបាលស្របច្បាប់ការពារអធិបតេយ្យបូរណភាពទឹកដីនៃព្រះរាជាណាចក្រកម្ពុជាឲ្យបានគង់វង្សជារៀងរហូតគូរំលឹកថាកងយុទ្ធពលខេមរៈភូមិន្ទបានចាប់កំណើតដំបូងចេញពីអនុសញ្ញាបារាំងខ្មែរដែលអនុសញ្ញានេះបានបញ្ជាក់ថាប្រទេសកម្ពុជាត្រូវមានកម្លាំងយោធាដែលសុទ្ធតែជាខ្មែរព្រះបាទសម្តេចព្រះនរោត្តមសីហនុ ព្រះមហាវីរក្សត្រព្រះបរមរតនកោដ្ឋដែលសម័យនោះព្រះអង្គទ្រង់ជាមេបញ្ជាការកម្ពូលនៃកងយុទ្ធពលខេមរៈភូមិន្ទកងយុទ្ធពលខេមរៈភូមិន្ទបានចូលរួមយ៉ាងសកម្មក្លៀវក្លាតស៊ូប្រឆាំងអាណានិគមនិយមបារាំងរហូតដណ្ដើមបានឯករាជ្យទាំងស្រុងជូនជាតិមាតុភូមិនៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ1948ដោយចលនាទាមទាររបស់កងទ័ព ប្រជារាស្រ្តគ្រប់ស្រទាប់ជាន់ថ្នាក់ក្រោមព្រះរាជបុជនីយកិច្ចដឹកនាំរបស់ព្រះករណាព្រះបាទសម្តេចព្រះនរោត្តមសីហនុនិងជាថ្ងៃកំណើតដ៏ពិតប្រាកដរបស់កងយុទ្ធពលខេមរៈភូមិន្ទផងដែរដែនដីសវណ្ណភូមិបានឆ្លងកាត់សង្គ្រាមមហាវិនាសកម្មដ៏សែនសាហាវព្រៃផ្សៃបំផុតស្ទើរតែពេញពីទសវត្សជាការពិតណាស់សហរដ្ឋអាមេរិក បានចាប់ផ្ដើមធ្វើសង្គ្រាមនៅតំបន់អនុជិនពិសេសមកលើប្រទេសកម្ពុជាជាលក្ខណៈទ្រង់ទ្រាយធំចាប់តាំងពីដើមឆ្នាំ1960ដោយបានទម្លាក់គ្រាប់បែករាប់សិបលានតោននៅតាមតំបន់ព្រំដែនជាប់នឹងប្រទេសវៀតណាមដោយបានសម្លាប់អាយុជីវិតប្រជាជនកម្ពុជាស្លូតត្រង់ជាង50ម៉ឺននាក់និងបានបំផ្លិចបំផ្លាញលំនៅឋានប្រជាពលរដ្ឋ เฮตารัชนาสมปอนตรบสมบัติรอดหนึ่งไอกระจุนอ้อยังจรานสันทักสันทบประชาชนกัมพูชีกรุบรูปได้บานแฮลฉลองการสังเครียมระยะเปลี่ยนพรำฉน้ำขนมระบอบดุนนอลนึกกึดถ่าในทั้งไงตีดอกปรำปีคาเมซาฉน้ำวิปอนประมุ่นรอยเจ็ดสปรัมหนึ่งตัวตัวบานในศกซ้อนเต็มเพียบหนึ่งสเตอร์เพียบในโยบายอย่างเปิดประกาศแต่ประตูตะวิ่งระบอบปลายปุยซาปอลปอนบานเฉาะพลอนยกใจจุ่มเนี่ย ដែលប្រជាពលរដ្ឋខ្មែរដណ្ដើមបានដោយសាច់ស្រស់ឈាមស្រស់ពីរបបលន់នល់បានប្រែក្លាយប្រទេសកម្ពុជាទៅជារបបវាលពិឃាតពោពេញដោយឈាមនិងទឹកភ្នែកដែលមិនធ្លាប់មានតរតែសោះក្នុងប្រវត្តិសាស្ត្រពិភពលោកនាចុងសតវត្សទី20ថ្ងៃទី20ខែមិថុនាឆ្នាំ1960ជាទិវាចងចាំដំណើរឆ្ពោះទៅការផ្ដួលរំលំ របបប្លាយពុយសាសប៉ុលពតគឺជារបបប្រវត្តិសាស្ត្ររបស់កម្ពុជាហើយជាដំណាក់កាលមួយដែលបានឃើញជាក់ស្ដែងនៅភាពដឹកនាំដ៏អង់អាចក្លាហានដែលជាតួអង្គអ្នកដឹកនាំមួយរូបបានប្ដូរជីវិតជាមួយនឹងការស្វះស្វែងរកសន្តិភាពការសង្គ្រោះជាតិនៅក្នុងភពខ្មៅងងឹតនិងមហន្តរាយនៃប្រជាជាតិមួយវីរភាពដ៏អង់អាចក្លាហានរបស់សម្ដេចតេជោហ៊ុនសែន ព្រមទាំងវីរៈកម្មាភិបាលវីរៈយុទ្ធជនយុទ្ធនារីប្រជាជននិងអ្នកស្នេហាជាតិដែលបានធ្វើមហាពលីកម្មដើម្បីរំដោះមាតុភូមិពីកណ្ដាប់ដៃរបបប្លាយពូជសាសប៉ុលពតដែលកាលនោះសម្ដេចតេជោគ្រាន់តែជាមេបញ្ជាការទ័ពមួយរូបបានចេញដំណើរភៀសខ្លួនទៅប្រទេសវៀតណាមជាមួយមិត្តរួមអាវុធដើម្បីស្វែងរកការជួយឧបត្ថម្ភក្នុងការតស៊ូរំដោះជាតិ នឹងជួយសង្គ្រោះអាយុជីវិតបងប្អូនប្រជាជននិងសង្គមជាតិ
ឲ្យរស់ឡើងវិញដែលមានរណសិរ្សសាមគ្គីសង្គ្រោះជាតិកម្ពុជាបច្ចុប្បន្នរណសិរ្សសាមគ្គីអភិវឌ្ឍមាតុភូមិកម្ពុជាបានបដិសន្ធិឡើងក្នុងតំបន់រំដោះស្រុកស្នួលខេត្តក្រចេះដោយបានសម្រេចចេញសេចក្តីថ្លែងការណ៍ដើម្បីខជាគោលការណ៍គ្រឹះសំខាន់បំផុតសម្រាប់រំដោះមាតុភូមិឲ្យចាក់ផុតពីគ្រោះមហន្តរាយដ៏គួរឲ្យព្រឺខ្លាចដែលរបបប្រល័យពូជសាសន៍បានបង្កើតឡើងរហូតទទួលបានជ័យជំនះជាប្រវត្តិសាស្ត្រនាថ្ងៃទី7ខែមករាឆ្នាំ1979គួររំលឹកថានៅមានតំបន់ប្រវត្តិសាស្ត្រយោធាជាច្រើនទៀតដែលក្រុមសិក្សាស្រាវជ្រាវបានរុករកនិងត្រួសត្រាយរកឃើញដូចជាតំបន់ប្រវត្តិសាស្ត្រយោធាទី3ក្នុងខេត្តឧត្តរមានជ័យដែលត្រូវបានចាត់ទុកជាតើតាងប្រវត្តិសាស្ត្រក្នុងសង្គ្រាមការពារជាតិមាតុភូមិទឹះប្រាសាទតាមន់ប្រាសាទតាក្របីក្នុងអំឡុងឆ្នាំ2009ដល់ឆ្នាំ2011ក្នុងខេត្តឧត្តរមានជ័យចំណែកទីតាំងតំបន់ប្រវត្តិសាស្ត្រយោធាភ្នំស្រួចបានបន្សល់ទុកនៅស្លាកស្នាមដានប្រវត្តិសាស្ត្រយោធាពីអតីតកាលជាច្រើនហើយក៏ជាទីតាំងដែលមានលក្ខណៈភូមិសាស្ត្រផ្ដល់នៅយុទ្ធសាស្ត្រការពារជាតិឬបំរើឲ្យប្រៀបលើសមរភូមិផងដែរតំបន់ប្រវត្តិសាស្ត្រយោធាដែលជួររំចង់គោកមនស្ថិតនៅក្នុងឃុំគោកមនស្រុកបន្ទាយអំពិលខេត្តឧត្តរមានជ័យមានផ្ទៃដី35ហិកតាតំបន់ប្រវត្តិសាស្ត្រយោធាដែលជួររំចង់គោកមនគឺជាអតីតព្រះរាជដំណាក់សម្ដេចក្រមព្រះនរោត្តមរណឫទ្ធកសាងនៅក្នុងអង្គឡុងឆ្នាំ1992និងជាអតីតទីបញ្ជាការអគ្គសេនាធិការរបស់កងទ័ពហ្វុនស៊ីនប៉ិចតំបន់ប្រវត្តិសាស្ត្រយោធាដែលជួរភ្នំប្រាក់519ថ្មពួកត្រូវបានគ្រប់គ្រងនិងថែរក្សាដោយការិយាល័យអភិវឌ្ឍយុទ្ធភូមិភាគទី5នៅទឹកតាំងប្រវត្តិសាស្ត្រដែលបានបន្សល់ទុកនៅភ្នំប្រាក់ដែលជាសមិទ្ធផលនយោបាយឈ្នះឈ្នះតំបន់ប្រវត្តិសាស្ត្រយោធាដែលជួរសាតាំងម៉ាឡៃស្ថិតនៅក្នុងស្រុកម៉ាឡៃខេត្តបន្ទាយមានជ័យសូមបញ្ជាក់ថាការរៀបចំតំបន់ប្រវត្តិសាស្ត្រយោធាគឺបានបង្ហាញអំពីអត្តន័យយ៉ាងធំធេងនៃនយោបាយឈ្នះឈ្នះដែលបានធ្វើឲ្យយើងបានជួបជុំគ្នារួមសុខរួមទុក្ខជាមួយគ្នានិងនាំមកនូវការរីកចម្រើនគ្រប់ទិសទីទាំងអស់ទូទាំងប្រទេសតំបន់ប្រវត្តិសាស្ត្រយោធាដែលជួរភ្នំ32សំពៅលូនគឺជាអតីតសមរភូមិស៊ីសុផុនខាងត្បូងដែលបានបង្កើតឡើងក្នុងឆ្នាំ1982និងមានទឹកតាំងដូចជាអតីតសាលនយោបាយធ្លាប់មានការប្រជុំធ្លាប់មានការប្រមូលផ្ដុំកម្លាំងរបស់រណសិរ្ស250កម្ពុជាប្រជាធិបតេយ្យតំបន់ប្រវត្តិសាស្ត្រយោធាដៃជូ203សំឡូតត្រូវបានគ្រប់គ្រងនិងថែទាំដោយកងការពារព្រំដែនគោកលេខ502ភូមិសាស្ត្រទាំងអស់នេះមានប្រវត្តិដំណើរការសមាហរណកម្មនិងដំណើរការអនុវត្តនយោបាយឈ្នះឈ្នះរបស់សម្ដេចតេជោហ៊ុនសែនក្រោយសង្គ្រាមត្រូវបានបញ្ចប់តំបន់ប្រវត្តិសាស្ត្រយោធាដេជោច្រកចង្អៀតក្រពើ2វាលវែងគឺជាទីតាំងយុទ្ធសាស្ត្រដ៏សំខាន់មួយក្នុងកិច្ចការការពារជាតិដោយមានច្រកចេញចូលតែមួយអមដោយចម្រាក់ភ្នំខ្ពស់ខ្ពស់តំបន់ប្រវត្តិសាស្ត្រយោធាដេជោភ្នំស្វារអិល1500ស្ថិតនៅក្នុងឃុំថ្មដានិងតំបន់ប្រវត្តិសាស្ត្រយោធាចិនយំស្ថិតនៅក្នុងឃុំប្រម៉ោយស្រុកវាលវែងខេត្តពោធិ៍សាត់នៅទីនោះបានបន្សល់ទុកនៅផ្លូវលេខ56ចាស់នៅជាប់ជាមួយនឹងផ្លូវអភិវឌ្ឍថ្មីគឺផ្លូវជាតិលេខ55ដែលបានសម្ពោធឲ្យប្រើប្រាស់ជាផ្លូវការកាលពីថ្ងៃទី9ខែមិនិលឆ្នាំ2020ក្រោមអធិបតីភាពសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអនុវត្តតាមស្មារតីបង្រួបបង្រួមជាតិនិងតាមកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសថ្ងៃទី23ខែតុលាឆ្នាំ1991និងក្រោយការបោះឆ្នោតជាសកលដែលបានរៀបចំដោយអាជ្ញាធរអ៊ុនតាក់កម្ពុជាបង្កើតបានរដ្ឋធម្មនុញ្ញស្ថាប័នព្រះមហាក្សត្រនិងរាជរដ្ឋាភិបាលចម្រុះពិតដូច្នេះមែនប្រទេសដែលធ្លាប់ញោមញីដោយសង្គ្រាមស៊ីវិល
អស់ជាច្រើនទសវត្សរ៍និងជាពិសេសបានរអិលធ្លាក់ក្នុងរបបវាលពិឃាតប៉ុលពតអស់រយៈពេល3ឆ្នាំ8ខែ20ថ្ងៃស្រាប់តែទទួលបានសន្តិភាពក្រោមទស្សនវិជ្ជានៃនយោបាយឈ្នះឈ្នះដែលផ្ដួចផ្ដើមគំនិតនិងដឹកនាំអនុវត្តផ្ទាល់ដោយសម្ដេចតេជោហ៊ុនសែនភាពរឹងមាំនិងការអភិវឌ្ឍយ៉ាងលឿនឆាប់រហ័សដើម្បីចាក់ចេញពីស្រមោលដ៏ខ្មៅងងឹតនៃអតីតកាលរបស់កម្ពុជាមិនមែនកើតឡើងដោយភាពចៃដន្យឡើយប៉ុន្តែវាពិតជាមានកត្តាសច្ចានុប្បត្តិមួយចំនួនដែលជាមូលដ្ឋានគ្រឹះមិនអាចខ្វះបានកត្តាសច្ចានុប្បត្តិទី1គឺសន្តិភាពបើទោះបីជាសហគមន៍អន្តរជាតិបានចំណាយថវិកាជាង 2,000 លានដុល្លារសហរដ្ឋអាមេរិកដើម្បីស្វែងរកសន្តិភាពជូនកម្ពុជាក្រោមស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ1991ក៏ដោយក៏ប្រទេសនេះមិនបានស្គាល់សន្តិភាពពិតប្រាកដនោះឡើយអង្គការចាត់តាំងនយោបាយនិងយោធាខ្មែរក្រហមនៅតែបន្តមានវត្តមាននិងបង្កការរំខានជាប្រចាំដល់សុខសន្តិភាពរបស់ប្រទេសក្រោយការចាក់ចេញរបស់អ៊ុនតាក់រហូតមកដល់ចុងឆ្នាំ1998ទើបសន្តិភាពពិតប្រាកដនិងពេញលេញបានកើតមាននៅលើទឹកដីសុវណ្ណភូមិក្រោមស្នាដៃមេដឹកនាំខ្មែរដោយផ្ទាល់គឺសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាតាមរយៈនយោបាយឈ្នះឈ្នះកត្តាទី2គឺមានមេដឹកនាំដ៏វៀងវៃរបស់កម្ពុជាសម្ដេចតេជោហ៊ុនសែនគឺជាមេដឹកនាំខ្មែរមួយរូបដែលគ្មានគូប្រៀបនៅក្នុងប្រវត្តិសាស្ត្រសម័យទំនើបមេដឹកនាំរូបនេះមានបទពិសោធន៍គ្រប់គ្រាន់ទាំងផ្នែកយោធានយោបាយក្នុងប្រទេសនិងនយោបាយការទូតផងដែរកត្តាទី3បាននិយាយអំពីការគ្រប់គ្រងនិងការចូលរួមរបស់ប្រជាពលរដ្ឋជាមួយរាជរដ្ឋាភិបាលវិញគេក៏មិនអាចរកគូប្រៀបបានដែរប្រជាពលរដ្ឋខ្មែរមានភាពកក់ក្ដៅក្នុងចិត្តយ៉ាងខ្លាំងដោយសារប្រទេសមានសន្តិភាពនិងស្គាល់ការអភិវឌ្ឍយ៉ាងលឿនរហ័សនៅតែឈរយ៉ាងរឹងមាំនិងប្រកបដោយទំនុកចិត្តខ្ពស់បំផុតជាមួយរាជរដ្ឋាភិបាលដឹកនាំដោយសម្ដេចតេជោហ៊ុនសែនសម្រាប់ប្រជាពលរដ្ឋខ្មែរមានតែប្រមុខដឹកនាំរូបនេះទេដែលជានិមិត្តរូបនៃឯកភាពនិងស្ថិរភាពជាតិរាជរដ្ឋាភិបាលបានដាក់ចេញនៅកម្មវិធីនយោបាយរបស់ខ្លួនប្រកបដោយមហិច្ឆតាហើយទទួលបានការគាំទ្រដ៏ច្រើនលើសលប់ពីសំណាក់ប្រជាពលរដ្ឋទូទាំងប្រទេសតាមរយៈការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌រាជរដ្ឋាភិបាលយល់ឃើញថាយុទ្ធសាស្ត្រចតុកោណជាពិសេសគោលដៅសម្រាប់កំណើនការងារសមធម៌និងប្រសិទ្ធភាពនៅតែចាំបាច់និងសមស្របសម្រាប់កម្ពុជាអនុវត្តក្នុងនីតិកាលទី6ឆ្នាំ2018-2023តទៅទៀតដោយត្រូវពង្រឹងបន្ថែមទៀតលើសមិទ្ធផលសម្រេចបានកន្លងមកនិងផ្ដោតសំខាន់លើរបៀបវារៈធានាប្រសិទ្ធភាពតាមរយៈការអនុវត្តអភិក្រមឆ្លុះកញ្ចក់ងូតទឹកដោះក្អែលព្យាបាលនិងវះកាត់ក្រោមការដឹកនាំរបស់រាជរដ្ឋាភិបាលកម្ពុជាកងយុទ្ធពលខេមរភូមិន្ទបានបំពេញតួនាទីរបស់ខ្លួនចូលរួមយ៉ាងសកម្មអនុវត្តកម្មវិធីនយោបាយយុទ្ធសាស្ត្រត្រីកោណយុទ្ធសាស្ត្រចតុកោណរបស់រាជរដ្ឋាភិបាលការងារវឹកវើបំពេញជំនាញរបស់កងយុទ្ធពលខេមរភូមិន្ទក្នុងពេលបច្ចុប្បន្ននិងទៅអនាគតគឺជាការងារចាំបាច់សម្ដៅលើកកម្ពស់ដល់ការបណ្ដុះបណ្ដាលធនធានមនុស្សក្នុងកងយុទ្ធពលខេមរភូមិន្ទដើម្បីបង្កើនឲ្យបានទាំងបរិមាណគុណភាពនិងមានសមត្ថភាពដល់យោធិនឲ្យមានចំណេះដឹងចំណេះធ្វើគ្រប់គ្រាន់ប្រកបដោយប្រសិទ្ធភាពធានាដល់ការបំពេញភារកិច្ចជូនប្រទេសជាតិកងទ័ពជើងគោកកំពុងតែដំណើរការចាត់តាំងកម្លាំងឡើងវិញតាមទិសដៅនៃការបង្កើនតួនាទីរបស់បណ្ដាយុទ្ធភូមិភាគឲ្យបានល្អនៅទំនាក់ទំនងរវាងបណ្ដាបញ្ជាការដ្ឋានកងទ័ពជើងគោកបញ្ជាការយុទ្ធភូមិភាគជាមួយនឹងកម្លាំងដែលដាក់ពង្រាយនៅខ្សែត្រៀមជួរមុខជាក់ស្ដែងអង្គភាពមួយចំនួនត្រូវបានផ្ទេរប្រគល់ពីអគ្គបញ្ជាការដ្ឋានមកបញ្ជាការដ្ឋានកងទ័ពជើងគោកវិញនៅក្នុងឆ្នាំ2020តាមបណ្ដាសាលាយុទ្ធភូមិភាគ
និងកងឯកភាពមួយចំនួនបានបើកវគ្គវឹកវើជំនាញដល់ពលទាហានថ្មីបំពេញក្របខ័ណ្ឌកងទ័ពជើងគោកកងទ័ពជើងទឹកបានសកម្មស្រាវជ្រាវផ្លាស់ប្ដូរថ្មីទាំងខ្លឹមសារទាំងវិធីសាស្ត្រនៃការវឹកវើក្នុងនោះបានលើកកម្ពស់គុណភាពការធ្វើសមយុទ្ធវឹកវើអំពីការដឹកនាំបញ្ជាក្នុងអង្គភាពនិងនៅក្រៅអង្គភាពនឹងធ្វើការចល័តកម្លាំងស្របទៅតាមផែនការជាក់ស្ដែងកងហោះហើរនៃកងទ័ពជើងអាកាសបាននឹងកំពុងប្រឹងប្រែងវឹកវើរៀនសូត្រក្តាប់នៅវិទ្យាសាស្ត្របច្ចេកទេសជំនាញយកទ្រឹស្ដីមកអនុវត្តក្នុងការហោះហើរជាក់ស្ដែងសម្ដៅប្រើប្រាស់ឲ្យអស់លទ្ធភាពនិងអត្ថប្រយោជន៍ខាងបច្ចេកទេសយុទ្ធវិធីរបស់យន្តហោះក្នុងពេលប្រយុទ្ធនិងសង្គ្រោះបានទាន់ពេលវេលានិយាយរួមការងារវឹកវើត្រូវបានដើរតួនាទីជាយុទ្ធសាស្ត្រយ៉ាងសំខាន់ក្នុងការពង្រឹងខឿនការពីជាតិតាមរយៈការផ្ដល់ចំណេះដឹងនិងពុទ្ធិដល់កងទ័ពជាពិសេសយោធិនវ័យក្មេងដែលជាអ្នកបន្តវេនចំនួនក្រោយជាមួយនេះយើងបានសហការជាមួយបណ្ដាប្រទេសជាមិត្តដែលមានទំនាក់ទំនងល្អជាមួយអន្តរជាតិក្នុងការជួយឧបត្ថម្ភជ្រោមជ្រែងដល់ការងារវឹកវើដូចជាការធ្វើលំហាត់ហ្វឹកហ្វឺនប្រតិបត្តិការរួមគ្នាមិត្តភាពកម្ពុជាចិននៀកមាសជាដើមឡាក់នាយទាហានរងនិងពលទាហានក្នុងទូទាំងកងយុទ្ធពលខេមរភូមិន្ទត្រូវបានពង្រឹងពង្រីកទស្សនៈគោលជំហរយ៉ាងរឹងមាំពលគឺរក្សាបាននៅអត្តចរិតជាកងទ័ពរបស់ប្រជាជនដែលប្រសូតចេញពីប្រជាជននិងដើម្បីប្រជាជនមានស្មារតីគោរពវិន័យច្បាប់រដ្ឋមានសីលធម៌រស់នៅស្អាតស្អំមានមនសិការស្នេហាជាតិយ៉ាងពិតប្រាកដមានភក្តីឥតងាករេចំពោះរាជរដ្ឋាភិបាលស្របច្បាប់និងហ៊ានធ្វើពលីកម្មគ្រប់បែបយ៉ាងដើម្បីបុព្វហេតុជាតិនិងប្រជាជនដូច្នេះយើងត្រូវរួមគ្នាការពារសន្តិភាពមិនត្រូវឲ្យមេរៀនឈឺចាប់ពីអតីតកាលវិលមកគ្របដណ្ដប់លើប្រទេសកម្ពុជាជាថ្មីទៀតឡើយសំខាន់ជាងនេះទៀតគឺភារកិច្ចក្នុងសភាពការថ្មីគឺធានាមិនឲ្យមានបដិវត្តពណ៌និងរដ្ឋប្រហារនៅកម្ពុជាដើម្បីការពារជាតិសាសនាព្រះមហាក្សត្រការពាររាជរដ្ឋាភិបាលស្របច្បាប់ជោគជ័យថ្មីមួយនៅពេលដែលការផ្ទុះឡើងព្រឹត្តិការណ៍សហគមន៍20កុម្ភៈដែលបានរកឃើញនៅរាជធានីភ្នំពេញបានធ្វើឲ្យកម្ពុជាទទួលរងនឹងការរាតត្បាតជំងឺ COVID-19 យ៉ាងធ្ងន់ធ្ងរក្នុងរាជធានីភ្នំពេញនិងបណ្ដាខេត្តទូទាំងប្រទេសដែលមានអ្នកឆ្លងជំងឺនេះយ៉ាងច្រើននិងស្លាប់ជាបន្តបន្ទាប់ក្នុងបរិបទនេះរាជរដ្ឋាភិបាលបានចាត់វិធានការទប់ស្កាត់ជាច្រើនដូចជា3កុំ3ការពារសម្រាប់ធ្វើការបិទគប់ក្នុងភូមិសាស្ត្ររាជធានីភ្នំពេញនិងបណ្ដាខេត្តមួយចំនួនព្រមទាំងកម្រិតនៃការឆ្លងដោយសម្គាល់តាមប្រភេទពណ៌ក្រហមលឿងទុំនិងលឿងរាជរដ្ឋាភិបាលបានសម្រាប់ប្រើប្រាស់កម្លាំងពេទ្យយោធារបស់កងយុទ្ធពលខេមរភូមិន្ទប្រតិបត្តិការចាក់វ៉ាក់សាំងនៅតំបន់ក្រហមក្នុងភូមិសាស្ត្ររាជធានីភ្នំពេញនិងបណ្ដាខេត្តមួយចំនួនតាមយុទ្ធសាស្ត្រផ្ការីកនិងតាមប្រសាសន៍ដ៏ខ្ពង់ខ្ពស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាយកវ៉ាក់សាំងស្រោចឲ្យបានជោគជាំនិងជន់លិចក្នុងភូមិសាស្ត្ររាជធានីភ្នំពេញនិងក្រុងតាខ្មៅនិងប្រសាសន៍របស់សម្ដេចវិជ័យសេនាអបនិជរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិមន្ត្រីទុកវ៉ាក់សាំងនៅក្នុងឃ្លាំងត្រូវឲ្យវ៉ាក់សាំងជ្រាបចូលក្នុងខ្លួនមនុស្សឲ្យបានឆាប់ដើម្បីបង្កើនភាពស៊ាំទប់ស្កាត់ជំងឺ COVID-19 ការចុះប្រតិបត្តិការចាក់វ៉ាក់សាំងនៅតាមតំបន់ក្រហមភូមិសាស្ត្ររាជធានីភ្នំពេញបានរៀបចំពិធីប្រកាសបើកយុទ្ធនាការនៅថ្ងៃទី30ខែមេសាឆ្នាំ2021ក្រមអធិបតីភាពសម្ដេចវិជ័យសេនាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិទទួលបានជោគជ័យដ៏ត្រចះត្រចង់ដែលមានបរិមាណអ្នកចាក់វ៉ាក់សាំងបានច្រើនក្នុងរយៈពេលដ៏ខ្លីរហ័សទាន់ពេលវេលាដែលធ្វើឲ្យមានទំនុកចិត្តយ៉ាងខ្លាំងពីប្រមុខរាជរដ្ឋាភិបាលនិងមានការកោតសរសើរពីមហាជនប្រជាពលរដ្ឋទូទៅចំពោះវីរភាពដ៏អង់អាចក្លាហានរបស់កងយុទ្ធពលខេមរភូមិន្ទ
ដែលហ៊ានលះបង់និងធ្វើពលីកម្មគ្រប់បែបយ៉ាងចំពោះជាតិនិងប្រជាពលរដ្ឋគ្រប់កលទេសៈភាពជោគជ័យដ៏សំខាន់មួយទៀតគឺការឯកភាពសាមគ្គីភាពហើយអនុវត្តព្រមគ្នាដោយប្រើប្រាស់កម្លាំងសរុបព្រមទាំងវិធានការមជ្ឈបាយនិងបច្ចេកទេសដែលបណ្ដាស្ថាប័នអាជ្ញាធរគ្រប់ជាន់ថ្នាក់និងប្រជាពលរដ្ឋបានចូលរួមផងដែរការងារអន្តរជាតិកងយុទ្ធពលខេមរភូមិន្ទបានប្រឹងប្រែងយ៉ាងសកម្មអនុវត្តនយោបាយពង្រឹងពង្រីកកិច្ចសហប្រតិបត្តិការជាមួយកងទ័ពបណ្ដាប្រទេសជិតខាងបណ្ដាប្រទេសនៅក្នុងតំបន់និងលើពិភពលោកដើម្បីពង្រឹងសន្តិសុខនៅក្នុងតំបន់និងលើសកលលោកនិងជាពិសេសដើម្បីសម្រេចឲ្យបាននៅតម្រូវការចាំបាច់នៅក្នុងវិស័យសំខាន់មួយចំនួនដែលធានាឲ្យបាននៅដំណើរការនៃការកែទម្រង់កងយុទ្ធពលខេមរភូមិន្ទការបណ្ដុះបណ្ដាលធនធានមនុស្សពង្រឹងសមត្ថភាពឯកទេសមួយចំនួនសម្រាប់ទប់ស្កាត់អំពើភេរវកម្មការដោះមីនកិច្ចសហប្រតិបត្តិការជួយសង្គ្រោះនិងការងារមនុស្សធម៌ការអភិវឌ្ឍចំណេះដឹងផ្នែកភាសាបរទេសព័ត៌មានវិទ្យានិងផ្នែកច្បាប់កម្ពុជាមានមោទនភាពយ៉ាងក្រៃលែងក្នុងការចូលរួមរបស់ខ្លួនក្នុងកិច្ចប្រតិបត្តិការរក្សាសន្តិភាពពិភពលោកក្រោមឆ័ត្ររបស់អង្គការសហប្រជាជាតិបើទោះបីជាមានការប្រឈមនិងគ្រោះថ្នាក់ដល់អាយុជីវិតយ៉ាងណាក៏ដោយនេះគឺជាជោគជ័យមួយយ៉ាងធំធេងសម្រាប់កងយុទ្ធពលខេមរភូមិន្ទនិងប្រទេសជាតិយើងបានធ្វើឲ្យទង់ជាតិកម្ពុជាបក់ត្រដែតជាមួយទង់ជាតិបណ្ដាប្រទេសជាច្រើននៅលើឆាកអន្តរជាតិហើយជោគជ័យនេះបានធ្វើឲ្យកិត្តិនាមនិងកិត្តិស័ព្ទព្រះរាជាណាចក្រកម្ពុជាស្មើមុខស្មើមាត់ជាមួយបណ្ដាប្រទេសជាច្រើនដែលបានចូលរួមបំពេញបេសកកម្មរក្សាសន្តិភាពផងដែរកងយុទ្ធពលខេមរភូមិន្ទបានចូលរួមយ៉ាងសកម្មក្នុងការថែរក្សាការពារសន្តិសុខសណ្ដាប់ធ្នាប់សង្គមចូលរួមអនុវត្តច្បាប់កសាងភូមិឃុំមានសវត្ថិភាពទប់ស្កាត់និងបង្ក្រាបទាន់ពេលវេលាផែនការសកម្មភាពភេរវកម្មការចាប់ជំរិតទីប្រាក់ប្លន់ប្រដាប់អាវុធការផលិតជួញដូរចែកចាយគ្រឿងញៀនការប្រើប្រាស់អាវុធខុសច្បាប់បទល្មើសព្រៃឈើព្រៃលិចទឹកការទន្ទ្រានយកដីធ្លីរបស់រដ្ឋធ្វើជាកម្មសិទ្ធិឯកជនឡាក់កងយុទ្ធពលខេមរភូមិន្ទក៏បានចូលរួមចំណែកកសាងអភិវឌ្ឍប្រទេសជាតិស្ដារកសាងហេដ្ឋារចនាសម្ព័ន្ធស្ពានថ្នល់សាលារៀនមន្ទីរពេទ្យវត្តអារាមប្រព័ន្ធធារាសាស្ត្រទំនប់ប្រឡាយចូលរួមដាំដើមឈើថែរក្សាព្រៃឈើសត្វព្រៃការពារបរិស្ថានធម្មជាតិដោះបំផ្លាញគ្រាប់មីនគ្រាប់មិនទាន់ផ្ទុះរំដោះដីស្រែចំការជូនដល់ប្រជាពលរដ្ឋជួយបង្កបង្កើនផលដកស្ទូងជ្រកកាត់បូមទឹកសង្គ្រោះសន្ទូងនៅតាមមូលដ្ឋានទាំងស្ងួតនិងជួយសង្គ្រោះអាយុជីវិតទ្រព្យសម្បត្តិប្រជាជនពីគ្រោះធម្មជាតិទឹកជំនន់និងគ្រោះមហន្តរាយជាយថាហេតុផ្សេងផ្សេងថែមទៀតផងសមាគមអតីតយុទ្ធជនដែលបានបង្កើតឡើងបានរួមចំណែកពង្រឹងពង្រីកទួនាទីអតីតយុទ្ធជនកែលម្អជីវភាពនិងពង្រឹងសាមគ្គីភាពក្នុងជួរអតីតយុទ្ធជនរួមចំណែកក្នុងការអភិវឌ្ឍប្រទេសជាតិតាមកម្មវិធីនយោបាយរបស់រាជរដ្ឋាភិបាលរាជរដ្ឋាភិបាលបានយកចិត្តទុកដាក់យ៉ាងខ្លាំងដល់អតីតយុទ្ធជនជាពិសេសការអនុវត្តគោលនយោបាយជាតិចំពោះអតីតយុទ្ធជនដោយសម្ដែងនូវការគោរពដឹងគុណចំពោះគុណបំណាច់ដ៏ថ្លៃថ្លារបស់បងប្អូនចំពោះជាតិមាតុភូមិនិងប្រជាជនដោយយកចិត្តទុកដាក់ដោះស្រាយជីវភាពទាំងសម្ភារៈថវិកាជាបន្តបន្ទាប់ប្រាក់របបគោលនយោបាយនេះត្រូវបានកែសម្រួលសមស្របតាមការដំឡើងប្រាក់បៀវត្សរ៍មន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធជាមួយនេះក៏បានអនុវត្តយ៉ាងសកម្មប្រកបដោយលទ្ធផលនៅសេចក្តីសម្រេចរបស់រាជរដ្ឋាភិបាលស្ដីពីការចងសម្ព័ន្ធមេត្រីភាពរវាងអង្គភាពកងទ័ពជាមួយក្រសួងស៊ីវិលដើម្បីបន្តប្រពៃណីសាមគ្គីជួយឧបត្ថម្ភគ្នាទៅវិញទៅមកផ្សារភ្ជាប់ចិត្តស្និទ្ធសមរភូមិមុខនិងសមរភូមិក្រោយក្នុងគោលដៅសហការកសាងពង្រឹងអង្គភាពលើកកម្ពស់ជីវភាពរស់នៅរបស់កងទ័ពដកស្រង់បទពិសោធន៍ពីគ្នាទៅវិញទៅមក
និងរួមគ្នាពង្រឹងខឿនការពីជាតិឲ្យបានរឹងមាំទៅថ្ងៃអនាគតប្រវត្តិប្រពៃណីដ៏ល្អផូរផង់និងសមិទ្ធផលក្នុងកិច្ចការពីជាតិការកសាងអភិវឌ្ឍមាតុភូមិនិងជោគជ័យថ្មីៗរបស់កងយុទ្ធពលខេមរភូមិន្ទនៅគ្រប់ដំណាក់កាលសង្គមបានឆ្លុះបញ្ចាំងនៅគំរូវីរភាពដ៏អង់អាចក្លាហាននិងពលីកម្មដ៏ធំធេងប្រកបដោយមនសិការស្នេហាជាតិខ្ពស់របស់កងយុទ្ធពលខេមរភូមិន្ទចំពោះបុព្វហេតុជាតិមាតុភូមិនិងប្រជាជនត្រូវបានសម្ដេចអគ្គមហាសេនាបតីដេជោនាយឧត្តមសេនីយ៍ផុតលេខផ្កាយមាស5ហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាវាយតម្លៃទទួលស្គាល់និងផ្ដល់កិត្តិយសជាកម្លាំងស្នូលឈានមុខក្នុងការអនុវត្តកម្មវិធីនយោបាយយុទ្ធសាស្ត្រចតុកោណរបស់រាជរដ្ឋាភិបាលជាកម្លាំងស្រួចស្រាលដែលធានាបាននៅទួលនីតិភារកិច្ចរបស់ខ្លួនគឺរួមគ្នាការពារអាយុជីវិតប្រជាពលរដ្ឋការពារជាតិសាសនាព្រះមហាក្សត្រការពាររដ្ឋធម្មនុញ្ញការពាររាជរដ្ឋាភិបាលស្របច្បាប់ជាពិសេសការពារអធិបតេយ្យបូរណភាពទឹកដីនៃព្រះរាជាណាចក្រកម្ពុជារួមគ្នាការពារសន្តិភាពឲ្យបានគង់វង្សជារៀងរហូត